tôi ban thăm một phối hai dùng một trò trong thì tôi này bỏ gì
ពោះរុក្ខជាតិដែលបង្កឡើងមកពីកោសិកាជាច្រើននិងប្រភេទសត្វចាដែលយើងហៅថាសារពេញកាយពហុកោសិកាសំញាំចាអញ្ចឹងគឺវាមានប្រព័ន្ធដំណាក់នាំរបស់វាចាចំពោះរុក្ខជាតិសារពេញចិញ្ចឹមត្រូវបានបញ្ជូនឬក៏ដឹកនាំទៅកាន់កោសិការបស់វាតាមរយៈប្រព័ន្ធដំណាក់នាំដែលមានឈ្មោះថាជីលិកានាំចាចឹងជីលិកានោមគឺវាមានស៊ីឡាញនិងផ្លូអែមចាអញ្ចឹងស៊ីឡាញគឺដឹកនាំសារធាតុខាងលិចហើយនឹងទឹកចាពីឬទៅកាន់ដើមស្លឹកចាចំណែកឯផ្លូអែមគឺដឹកនាំសារធាតុចិញ្ចឹមដែលជាផលិតផលរបស់សរសៃយោគចាពីស្លឹកមកកាន់ដើមមកកាន់ឬចាអញ្ចឹងគឺវាធ្វើការដឹកនាំសារធាតុចិញ្ចឹមទៅតាមប្រព័ន្ធដំណាក់នោមដែលមានឈ្មោះថាជីលិកានោមចាចំពោះប្រភេទសត្វដែលជាសារពេញកាយពហុកោសិកាសំញាំចាឧទាហរណ៍មនុស្សយើងក៏ស្ថិតនៅក្នុងថ្នាក់មួយរបស់សត្វដែរគឺនៅក្នុងថ្នាក់មនុស្សសត្វចាអញ្ចឹងគឺយើងមានប្រព័ន្ធដំណាក់នាំសារធាតុចិញ្ចឹមរបស់យើងគឺដឹកនាំទៅតាមប្រដាប់របស់ឈាមចាចាអញ្ចឹងដើម្បីដឹកនាំសារធាតុចិញ្ចឹមទៅដល់កោសិកាទាំងរុក្ខជាតិទាំងសត្វដែលជាសារពេញកាយពហុកោសិកាសំញាំហ្នឹងគឺប្រើប្រាស់ប្រព័ន្ធដំណាក់នាំចា៎ហើយបញ្ជូនទៅដល់កោសិកានីមួយៗកោសិកានីមួយៗគឺទៅធ្វើដំណើរដង្ហើមកោសិកាដើម្បីទទួលបានថាមពលយកមកចូលត្រង់ជាបរិយាចា៎ចា៎នេះគឺលំអិតទៅតងនឹងប្រដាប់របស់ឈាមអ្នកបងប្អូនមកសិក្សាដូចមកហើយដែរចា៎កាលណាគេនិយាយពីប្រដាប់របស់ឈាមគឺមានសរសៃឈាមបេះដូងនិងឈាមចា៎ហើយឈាមគឺបងប្អូនបានដឹងច្បាស់ហើយចា៎វាជាធាតុរលដែលមានលក្ខណៈខាប់ហើយមានជាតិប្រៃមានពណ៌ក្រហមហើយឈាមគឺបង្កឡើងមកពីសមាសធាតុ4សំខាន់គឺ plasma ចាពណ៌លឿងនេះចាកោសិកាឈាមក្រហមឬក៏កូលីកាក្រហមចាឃើញពណ៌ក្រហមក្រហមនេះផតសំខាន់ចាដែលវាថាហ្នឹងចាហើយនឹងកោសិកាឈាមសឬក៏យើងហៅថាកូលីកាសចាមានណាយូចាហើយនឹងប្រកាសចាប្រកាសដែលនីតិរបស់ប្រកាសគឺចូលរួមក្នុងកំណត់ឈាមចាហើយនឹងមានជំងឺមួយចំនួនតកតងជំងឺឈាមចាមានដូចជាជំងឺស្លេកចាអញ្ចឹងអាការៈរបស់ជំងឺស្លេកគឺមានលក្ខណៈស្លេកស្លាំងនេះគឺជាដៃមនុស្សដែលមានអសុភភាពធម្មតាហើយនេះគឺជាដៃមនុស្សដែលមានជំងឺស្លេកគឺដៃរបស់គាត់ឡើងស្លាំងតែម្ដងចាហើយមនុស្សដែលមានជំងឺនេះគឺគាត់សារអស់កម្លាំងលើមុខហើយហត់មូលហេតុដែលណាមានជំងឺស្លេកគឺមកពីរបបអាហារដែលមានដៃមិនគ្រប់គ្រាន់ចាគាត់ញ៉ាំរបបអាហារដែលមានជាតិដៃមិនគ្រប់គ្រាន់ហើយនាំឲ្យអ៊ីម៉ូឃ្លូប៊ីនចាតិចនៅក្នុងកូលីកាក្រហមចាជាបញ្ហាគឺធ្វើឲ្យកូលីកាក្រហមរបស់យើងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដឹកនាំអុកស៊ីហ្សែនមកពេលដែលយើងខ្វះអុកស៊ីហ្សែនទៅឲ្យកោសិកាគឺធ្វើឲ្យដំណើរការដង្ហើមកោសិកាចាប្រព្រឹត្តទៅមិនប្រក្រតីហើយអាចធ្វើឲ្យបាត់បង់នៅមុខងារផលិតថាមពលរបស់សារពេញកាយដែលធ្វើឲ្យយើងអស់កម្លាំងលើមុខហើយហត់ចាចំពោះវិធីព្យាបាលវិញគឺជំងឺស្លេកហ្នឹងយើងអាចព្យាបាលបានដោយយើងផ្ដល់ថ្នាំធាតុដែកឬក៏របបអាហារធាតុដែកចាជាពិសេសគឺពូវីតាមីនដែលមានទឹកធាតុដែកជាច្រើនឲ្យអ្នកជំងឺញ៉ាំចាជំងឺមួយទៀតគឺជំងឺមហារីកឈាមចាជំងឺនេះគឺសំដៅទៅលើឈាមរបស់យើងកូលីកាសកើនឡើងខ្លាំងចាចាការៈរបស់ជំងឺនេះគឺក្រំក្តៅអស់កម្លាំងរយៈពេលយូរនិងខ្សោយហើយស្រកក្លោគ្មានមូលហេតុហើយនឹងឡើងកូនកណ្ដោឬក៏ងាយចិញ្ចៀមចាហើយមានស្នាមឈាមជាប់លើស្បែកចាបាច់នេះច្រើនជាពិសេសពេលយកអញ្ជួយឆ្អឹងឯស្ដាមចាមូលហេតុគឺកើតឡើងដោយសារតែយើងធ្លាប់ព្យាបាលជំងឺដោយមហារីកដោយប្រើប្រាស់ថ្នាំគីមីឬក៏បាញ់កាំស្មៃមុនចាឬក៏បំរែងរូសែនឬក៏ការជក់អរ៉ៃនឹងពេលខ្លះគឺមកពីប្រវត្តិគ្រួសារដែលធ្លាប់មានជំងឺមហារីកឈាមផងដែរចា៎បញ្ហាគឺវាធ្វើឲ្យកូលីកាសរបស់យើងកើនឡើងមិនធម្មតាចា៎គឺមានចំនួនពី30,000ចា៎ទៅដល់50,000ក្នុង
chia môi ẩn nọ hơi chừng nụ lý mình bàn thoi cho hồ tề chả tiếp chi bá cứ miên quý chả dân ai mình cho chiếm làm bầy ai tôi là giải thiết nơi cô lực ca cả hóm nên cô lực ca xó nó không độ bài chiếm miên là thành nạn mà độ phiếp thân tờ quýnh đưa cô phơ ca xóm khu chữ ấn làm bầy ai chả khoa lực cô lực ca hóm chả chà hai lúc kiện này cứ bọn con bạn thường hết tại khả năng cứ gì ông pi chiếm đây miền là cái nạn thòng đá chà mà thịt chiếm cứ miền cô lực cả cái hóm phi chàm chà cô lực cả có cứ thịt chiếm đây chà hiện tại nó quay được dương miền dùng người mà hạt chiếm được còn có phi xa này giấy để kê cả phi chán kê tha dùng người chiếm sau thịt chiếm cái hóm chà còn tôi lại nhắn xong con vô cho lòng ấy chim son ban từ si chim cơ hòm y tế chả cứ mình ngay thà cứ có liên tài được bỏ dưỡng công trô nơi ca phần lực nơi cô lý ca sò chả là lực lục thua ai bắt bóng là tập hiệu ca phần lực cô lý ca cơ hòm chẳng hãy cứ thua ai mình ca ca là cô lý ca sò chả là hai nhập bây là dương bắt bóng cô lý ca cơ hòm cứ dương bắt bóng là tập hiệu nước nông ca đặc mong xa thịt một chấm rồi còn đặc mong chỉ vì xác lưu đặc mong một dự sến từ ai cao lịch cả chấm thua ở dân miền phò bạc phò chỉ tràn tiếp bắt đầu bị dân bạch bong nơi trong những cơ lịch cả cơ hòm được mong lộ bài chiên ở bảo dân chả hay ở dân mới tới dân nghe xua sẽ có thế nhà cơ lịch cả cơ hòm cứ miền phò cơ hòm ní chả miền phò sẵn sàng ní dân mô phò cơ hòm phò sẵn sàng ní hay khi nào dấu tế chả chả hai từ ca sót cứ dùng đào từ cao thì cá này mình là dùng chả từ thì ca sót cứ mình nơi chỗ phi chả mình làm phô xít hay là mồ nô xít chả chẳng chẳng ở ca sở động mê liên ở bọn tu thay đi trời ban mình chóp hai o cuốn cho là chả ca tạm ngàn tôi xin hẹn.